ប្រិយមិត្តរតេស្នេហជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយដែលតកតងទៅនឹងមហោស្រពភាពយន្តខ្នាតខ្លីអាស៊ានលើកទី3ឆ្នាំ2019នឹងប្រពធ្វើឡើងនៅខេត្តសៀមរាបដែលផ្ដល់ឱកាសដល់យុវវ័យមានស្នាដៃប្រកួតប្រជែងគ្នាព្រឹត្តិការណ៍មហោស្រពភាពយន្តខ្នាតខ្លីអាស៊ានលើកទី3សម្រាប់ឆ្នាំ2019នេះនឹងត្រូវប្រពៃឡើងនៅក្នុងទឹកដីអង្គរនៃខេត្តសៀមរាបដែលជាខេត្តពោរពេញទៅដោយសម្បត្តិវប្បធម៌ដ៏សម្បូរបែបរបស់ប្រទេសកម្ពុជានៅក្នុងព្រឹត្តិការណ៍មហោស្រពភាពយន្តខ្នាតខ្លីអាស៊ានលើកទី3ក្រោមប្រធានបទយុវវ័យកុមាររួមគ្នាដើម្បីក្តីស្រឡាញ់និងបើកឱកាសដល់យុវវ័យនិងអ្នកមានស្នាដៃទេពកោសល្យនិពន្ធនិងផលិតរឿងខ្នាតខ្លីឲ្យមានការប្រកួតប្រជែងដោយសេរីអតីតប្រធានសមាគមភាពយន្តកម្ពុជាលោកឆៃបូរ៉េបានជួបដំណឹងទៅដល់សាធារណជនទូទៅនៅក្នុងបណ្ដាញសង្គមរបស់លោកថាសូមគោរពជួបដំណឹងដល់សាធារណជនដែលស្នេហាវិស័យភាពយន្តឲ្យបានជ្រាបថាមហោស្រពភាពយន្តខ្នាតខ្លីអាស៊ានលើកទី3ឆ្នាំ2019នឹងប្រារព្ធធ្វើឡើងនៅក្នុងក្រុងសៀមរាបលើទឹកដីអង្គរដល់បវរនៃយើងចាប់ពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ដល់ថ្ងៃទី1ខែធ្នូឆ្នាំ2019ការដាក់ពាក្យផុតកំណត់នៅថ្ងៃទី31ខែសីហាឆ្នាំ2019កម្មវិធីមហោស្រពភាពយន្តខ្នាតខ្លីអាស៊ានលើកទី3សម្រាប់ឆ្នាំ2019នេះក៏នឹងបើកឱកាសដល់មហាជនយុវវ័យនិងកុមារដែលមានបំណងប្រកួតប្រជែងស្នាដៃរបស់ខ្លួនដាក់ពាក្យចូលរួមចាប់ពីថ្ងៃនេះតទៅខណៈនៅថ្ងៃទី31ខែសីហានឹងត្រូវផុតកំណត់នៃការទទួលពាក្យ